បាទអឺបងពងឡាយមែន បាទបាទ បាទពងឡាយ ពងពងតាផ្សាយផ្ទាល់ អឺខ្ញុំមើលនេះមើលយឺតពេកអញ្ចឹងនេះខ្ញុំពងមើលបងឯងមិនដែរខ្ញុំតែទៅមិនដែរតែបងឯងនិយាយនៅក្នុងការ live ទូរស័ព្ទខ្ញុំផ្សេងដល់ពេលអឺផ្សេង ហើយមែន អត់យល់ទេខ្ញុំចង់សួរខ្លួនថាជាបដៅប្រាប់ ដែរដែរទៀតដែរ បីអ្នកមួយទាំងបងអន្តការទាំងបងអីហ្នឹង ស្គាល់អត្តកាយើង តោះតោះតោះសួរហ្មងតា ជាបដៅខ្ញុំគឺអឺ room to room សាច់ to សាច់ អឺហូមភ្នែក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  អូដឹងទៀតអឺបងលីបកែមែន អូយអូ បងមិនលីបកែមែនតើ ឆា អត់ទាន់ដឹងអីហង ឆាចសួរតន់ចប់គេដឹងបាត់ ដឹងឆាច់ គឺអញ្ចឹងខ្ញុំខ្ញុំឆ្លាក់ខ្ញុំមានជាបដៅមកសំណួរទៀត អូខេខេទៀតទៀតទៀតតោះមួយទៀតណា អឺអឺមីពីលើឈ្មោះពីក្រោមអូខឯងឈ្មោះពីពីក្រោមពីលើធ្វើក្បាលងងើចេញទឹកសម្ ដងទៀតស្ដាប់អត់លឺ អា អត់ស្ដាប់ស្ដាប់អត់លឺ ម្ដងទៀតម្ដងទៀត ឈ្មោះពីក្រោមងីពីលើធ្វើបាងងើចេញទឹកស អានេះអាគេកិនក ម៉ាស៊ីនអាប្រដាប់ ក្រាប់កិនសៅ កិនកណា តបាល់តបាល់ កិន តបាល់កិនសៅ អូពីបដៅរាក់រាក់គេដឹកដល់នេះអឺចៅ អើយ ផ្កាអីដែលអាចដុះបានគ្រប់រដូវអីសុំទោសអឺចេញគ្រប់រដូវហើយចេញនៅគ្រប់ទីកន្លែងមកនៅខេត្តក៏មានក្រុងក៏មានដែរ ការអីអាចចេញបានគ្រប់ទីកន្លែង គ្រប់គ្រប់រដូវ គ្រប់រដូវ បាទ មិនការជន់ហើយកុំ ការជន់បង អត់ទេអត់ទេ កុំហាក់ចឹងពេក អត់ទេអត់ទេអត់ផ្កាជ័រទេ អើយនេះ មេលីសុំប្រើខួរ អើយផ្ការបស់ពេជ្រវិស័យ កាបលើកាបលើ បងបងបងនេះការប្រផោបងប្រាក់មីហ៎ មិនទៅ អីគេ ផ្ការបស់ពេជ្រវិស័យ អូ អា ផ្កា តបមុខ រិចបានគ្រប់រដូវមិនថាខែភ្លៀងខែត្រជាក់ខែអីឡើយ ហ្នឹងហើយ រិចបានរហូត គ្រប់គ្រប់រដូវនិយាយទៅអានេះគេហៅអឺចេញផ្កា ផ្កាអំបិល ផ្កាអំបិល អឺ ផ្កាអំបិលក៏សមហេតុផលដែរតែមិនមែនចម្លើយដែលខ្ញុំត្រៀមទុកទេឡើយ តែក៏ត្រូវបាន50%ដែរ អើគាត់តែមិនមែនចម្លើយដែលខ្ញុំត្រៀមសមមគ្គសមផល សំហេតុ អើយនេះអើយអើយផ្កាភ្លើង Yes sir you know មិនមិនមិនហៅមែន អូយតាំងពីស៊ូនឲ្យ flash លាមកខ្ញុំខ្លាំង ហៅហ្មង